ជីនាងវងនេះបាទដើម្បីយកទៅទទួលទានឬក៏យកទៅលក់បន្តឬក៏យកទៅដាក់នៅក្នុងហាងដើម្បីឲ្យទស្សនិកជនគាត់ហូបលោកអ្នកអាចទំនាក់ទំនងឬក៏ខមមិននៅក្នុង យើងអាចរកបាននៅគៀនស្វាយនេះទេបាទលោកអ្នកអាចមកជាវបានឬក៏ខមមិនពាក្យនៅខាងក្រោមដើម្បីទទួលយកជីដែលមានគុណភាពល្អ បាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទជួបគ្នានៅវីដេអូក្រោយទៀតបាទ